្រាប់ពីគ្នាណាហើយចំណឹងចាំមកបាត់ទៅចោលវិញទៅដល់អីខ្ញុំបាទគឺផ្នែកនេះលោកតែមិនដឹងគឺផ្នែកហ្នឹងហើយណាដើរទៅមុខយើងញើបាទចាំបាទយើងខ្មែរបុតជួខ្ញុំឆ្វាយវិទ្យាត្រកខាងខេត្តកណ្ដាលដឹងហើយតាសញ្ញាដឹងខែវិធានចេញពីប្រៃសតទៀតបែកួនហើយប្រជញ្ញទៀតបោនេះជីវតោខ្លួនឯងចាំមាត់ចាំមាត់ណាបាទបើចឹងថ្ងៃនេះជាលើកទី2របស់ខ្ញុំដែលមានវត្តមាននៅមន្ទីរគណៈបកតបខ្មុំប្រជុំសង្គមវិទ្យាថ្មីលើកទី1ប្រកាសចាត់តាំងគណៈបកបើកគណៈបកខ្ញុំចូលរួមរួចពីនោះមកបានគ្រប់គ្រងបាននិយាយថាប្រធានសិល្បៈមួយនយោបាយសម្ដេចសីហនុមានតែជួបហើយលោកសញ្ញាប៉ាត់តួលភ្លើងបតិទីសម្ដេចសីហនុបើលើកនេះ84ឯងនៅលោកបានតាលើកយុវធានចឹងប្រធានដៃចិត្តបើពលប៉ុនសាច់ដុំនៅម៉ាំងខ្វិតតាបណ្ឌិតអករ៉េជាតិអេសារ៉ាគោប្រាំងយកធ្វើបាបកំដន់លោកណោតប្រៃមកគីបាក់ស្លាបអាចជាងអញ្ចឹងសូមវណ្ណាទៀតណាគាត់តែលើកពីប្រវត្តិទេឥឡូវខ្ញុំបាទមកនេះគាត់ថាចុំកោតសន្តើលោកទាំងអស់លោកស្គាល់ទេលោកដែរបានលឺទេពុទ្ធនាយថាដែលគេថាចិននេះក៏200អ្នកមានបុណ្យណាលោកហ្អចិនឃើញដល់តាដល់ហ្អឃើញនេះលោកប្រធានមកសំដៅចិននេះ2បាទហើយកពឹសឡើងផងលើកំពូលភ្នំលោកទាំងអស់ឃើញហើយនៅហាអ្នកតាចាស់ស្រុកអោបដៃយំមើលឃើញហើយនៅលោកទាំងអស់អត់យល់ឯងអត់ប៉ាត់តាដាក់ចិត្តមកអូស្ដាប់ហើយយល់ដែរទាំងអស់សំងាយចាស់ស្រុកមានន័យអីហាបែកឈើអលីទលេសាបអស់ដៃគោកហើយដៃចាវ៉ាដៃនិញដៃយាឡើង1គីឡូ10000 1000នេះប៉ាត់ប៉ាន់មេដៃនេះចំណត់ໃສនោះដែលលោកគ្រប់គ្រងទៀតដៃសេដោ1គីឡូតែ6កែដៃអស់1គីឡូ8កែអូមួយថ្ងៃចុះហេកយកមកអនុយចែកនេះហូបអ្នកណាឃើញតាដល់មកហួយកាន់និយាយមកយកទៅមកពេញចិត្តសល់បាយប្រឡាក់ហើយចុះឥឡូវនេះគាត់ដល់កពឹសមកគីឡូម៉ានហើយចឹង5ណាប៉ុណ្ណឹងហើយចង់បានប៉ុណ្ណាទៀតហាបៃឈើតានេះសួរបើអាបរិកាំងដេញបាញ់ខាងពីហូប3ជាមួយយាកុងយុទ្ធសាស្ត្រសក្រៀមតំបន់25នេះមានអ៊ូឆេងវិញថាអាហ្នឹងហើយហ៎បាក់ស្លាបដោយសារអី
អូខេបើចឹងបានទេឥឡូវនេះចង់បញ្ចប់ហ្នឹងដង្ហែប្រធានលោកតាប្រធានជីវិតអាភ័ព្ភណាកូនមាន16សពថ្ងៃ84ដល់ពីយាយ82សពថ្ងៃ2អ្នកប្តីប្រពន្ធហ្នឹងកំងកំឡោះឡើងវិញតែមួយដល់ទៅ2អ្នកបុនមកដល់រោគេទៅចាប់បាយយាយយាយវិញអាកតលោកទីពេលណាតែបាត់មុខពីក្លាក់បាក់ដោយសារតាចាំបាច់គ្រប់អីដល់បណ្ដាយាយចិត្តបើកាលដល់ស្អីរីសំអាតតែអនុប្រធានមុនហារីសំអាតដល់ហើយពេលនេះភ្លាមខ្ញុំមិនបានពីព្រោះប្រធានជាប់ទីជួយទៅផ្សព្វនិយាយថាទៀតណាកណាប៉ាយើងហ៎គោលការណ៍អ្វីក៏ដោយតានេះរៀបកម្លាំងយាមប៉ាត់និយាយបងប្រខោវិញខ្ទមមិនរូបបាយធៀបផងរត់ទៅសាប់ថ្ងៃបិទចិត្តទៀតដឹកឃើញអនាគតបោះម៉ែបើចឹងបានដឹងថាអត់តាន់អស់សង្ឃឹមទេនៅជឿជាក់ទៅលើចិននេះពីហ្មងអូនអមៀនបុតទៀតបើចឹងសោកឯងគុំទៅពឹងចាស់ស្រុកនោះអោបដៃយំហើយអាណាធ្វើអីធ្វើទៅស្អីក៏ដោយរឿងជាតិមានគិតទេបើវិញរឿងស្អីស្អីឡានវិឡាអូគ្រាប់ផ្លិចជាតិអាណាស្អីក៏ដោយតានេះពង្រើជាតិចិត្តងប់ឯងមិនដែលឃើញអាណាយកកបបេទៅឲ្យទេអាណាបាយអ្នកបម្រើជាតិសពថ្ងៃនេះតាដល់សពថ្ងៃឥឡូវអីត្រីច ਵਾ មួយគីឡូមើលជាហូបអត់កើតសាច់ឆ្អឹងប៉ុន្តែបើទៅទិញសាច់ជ្រូកសុំចែកគេ1000នេះគេឲ្យវាកន្លះគីឡូតែជួងជួនជ្រុងមកបើចង់សុំបនណាទៀតនេះចិត្តចុះហើយបើចង់ឥឡូវចុះបញ្ចប់កុំឲ្យខាតពេលបើចង់សុំបនណាដល់ទីយុតិកាសមាជិកសមាជិកដឹកលោកប្រធានថ្មីសុំលោកស្ដាប់បើចង់ទៅជាចាចាន់ហូតហើយដឹកលោកថ្មីបាសតាទៀតបាត់តែជាពរដ្ឋហើយនៅមួយទៀតលោកធម្មនានបាទជួបមុខដោយសារកូននោះលោកប្រធាននៅកំពូលស្វាយបាទជួបមុខធម្មនាននេះហើយម៉ែហេតំណាងដែលដង្ហែជាមួយប្រធានអញ្ចឹងឥឡូវមានទៅជួបមួយណាយើងមានស្មួនមើលសត្វណាមានកាយប្រធានក៏ធ្វើឈូកអីធ្វើប្រាំឥឡូវនេះធ្វើប្រាំយកទៅហើយហើយយកទៅទុបទល់បាទបើចង់សុំឲ្យសមាជិកសមាជិកាជាយុទ្ធសាស្ត្រគណៈកម្មការទាំងអស់មេតាយោមេគីបោះប្រធានទាំងដឹកនាំគោលរូបច្បាប់បោះប្រធាននិងវិន័យបោះប្រធានដែលគោលការណ៍លោកដាក់មកទាំងប្រមាណកុំប្រះចាក់គោលការណ៍ប្រជាវិន័យប្រជាច្បាប់ឲ្យចប់ដល់បាត់យើងក្តាប់ជ័យជំនះបានទេហើយបើចឹងសូមឲ្យលោកប្រធានថ្មី
សូមលោកមេតាធ្វើម៉េចយកចិត្តទុកដាក់ហើយគោរពជាតិជាគោលដៅរបស់សម្រាប់កម្ពុជាជាយោក្របាក់សម្បុកខ្ញុំសង្គមវិជាថតអ្នកនៅ2018ជាដាច់ខាតបើចឹងសូមប្រណិងដល់ទេវតាសក្កទេវរាជទូសមរម័យរក្សាទឹកដីកោះឆ្លងកែតដែលជាទឹកដីរបស់កម្ពុជាបេះដូងសារប្រមាណរបស់កម្ពុជាតាមខែសារការពារសមាជិកសមាជិកនិងលោកប្រធានដែលលោកមានគឹះកិត្តិស្នេហាជាតិដល់ចូលចិត្តជិញណាស់នៅ2018ឲ្យបានជាស្ថាពរសូមចាប់សូមអរគុណសូមគោរពទៀតណាបោះបាយណាមហាផែអរគុណណាអ៊ំអញ្ជួរសួរមកដល់ណា